Toby, Tom, Young, and Matim Money, and we have a constructor. We have a constructor. We have a constructor, which is a method set way that gets more than a clock. How we have a car and quite want to pay a cheap third band. ត្រូវបានបង្កើតចេញខ្លះបើសិនយើងមិនបានបង្កើតខ្លះទៅឲ្យមានទេបងខ្លះទៅនឹងមានការតែពោបង្កើតទៅមានទុកកូនរបស់ទេអឺក្នុងនេះមានន័យថាអឺនឹងបង្កើតទៅអឺយើងអាចបង្កើតខ្លះទៅមួយដែលមានឈ្មោះដូចខ្លះរបស់ខ្លះទៅទាំងអស់គឺតែតែមានឈ្មោះដូចខ្លះហើយ បើយើងមិនបានបង្កើតវាទេអឺបង្កើតទៅវាស្រាប់នៅក្នុងខ្លះដែលជានិពន្ធបង្កើតនេះជាអឺឧបករណ៍មួយនៃការរួមមួយនៃការបង្កើតបង្កើតនេះគឺជាខ្លះបង្កើតមួយដែលមានទៅតាមឯងមើល private ហើយប្រៃវេតអឺអីវាយជាប្រភេទអ៊ីនទើរនេះហើយនេះជាបង្កើតដែលយើងបង្កើតទៅមានឈ្មោះខ្លះការប្រើប្រាស់អបស្តាទ័រអូបឡូឌីងអ្វីទៅជាបង្កើតអូបឡូឌីងបង្កើតអូបឡូឌីងគឺជាការអនុញ្ញាតឲ្យមានបង្កើតអបស្តាទ័រច្រើននៅក្នុងខ្លះ តែមួយបានដោយអង្គស្តាប់ទៅនៅក្នុងគ្នាទៅដល់ចំណេះដឹងនៅក្នុងខ្លះមួយយើងអាចបង្កើតខុនស្តាប់ទៅបានច្រើនអឺដូចក៏នេះយើងមានខ្លះខុនស្តាប់ទៅខ្លះមួយដែលបង្កើតអឺអង្គស្តាប់ទៅ បាទនេះជាតាមតាក់ស្តាតទ័រមួយទៀតនៅក្នុងខ្លះតែមួយការប្រើប្រាស់ private constructor វាជាប្រើប្រាស់ constructor ស្តាយស្តាយពេកចឹងដល់ប្រើប្រាស់ពីបើ public private ទៅទីទីនឹង ពេលដែលយើងប្រកាសអបស្តាទ័រដល់ប្រើពីបើ private ខ្លះដល់តែទៀតពុំអាចអ៊ីនហេរីតចេញវាចេញវាបានទេអឺជាធម្មតាបើយើងប្រើ private ក្នុងនៅក្នុងករណីខ្លះដែលទុកតែ static member តែម្ដងអឺយើងអាចធ្វើបានហើយពេលដែលយើងប្រើពីបើ private ដូច្នេះយើងអាច ប្រើប្រាស់កូដនេះបានតែក្នុងប្លុកពីប្រើប្រាស់វាបានតែអង្គស្តាទ័រនេះបានតែក្នុងប្លុកកូដដែលវាកំពុងបង្កើតនោះទេអឺនេះគឺជាកូដនៃការប្រើប្រាស់អង្គស្តាទ័រអឺយើងការខ្លះអង្គស្តាទ័រមួយដែលមាន member ការប្រើប្រាស់គីវើដនេះអឺសាមញ្ញរបស់យើងប្រើប្រាស់ឈ្មោះប៉ារ៉ាមីទ័រអាចដូចឈ្មោះអឺរបស់អាថេអ៊ីនស្តែនៅក្នុងករណីនេះឈ្មោះអាថេលោកអឬអអប៉ារ៉ាមីទ័រអ៊ីស្អាតឈ្មោះអាថេអ៊ីនស្តែនទោះបីជាយ៉ាងណាក៏ដោយអ្នកនៅតែអាចបង្កើតអាថេអ៊ីនស្តែនដោយប្រើប្រាស់គីវើដនេះអឺនៅពេលដែលយើងមានអាថេ
vì chúng tôi khi họ dân trong ta ta là thế luôn dân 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 ai ta bán tàu ta khi bên đi này dân ai ta khi bên đi đón vì máu dân nên ai tua lại chậm lại bàn bốn ca ba ba static class and static member static class and static member cứ ta đồng bày một ca để ta đồng phan sân để ai có kia đồng là ca đôi một trăm bài một ca thì sẽ được bảo vệ class nuôi ai có ca thì static member dưới một ai có ca thì sẽ lấy static class và ta khi vẫn chú bả tiền static class the one load is by what I don't have private C or the program with all them specs that you look at.